ចាសស្វាគមន៍ប្រិមត្តរទស្សនិកជនសាជាថ្មីចានេះខ្ញុំបន្តផ្ដល់ជូនចាព័ត៌មានជាបន្តចាគឺពាក់ព័ន្ធទៅនឹងគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះគឺចាធ្វើបានសម្រេចចាប្រមាណជា 49.18% ហើយចាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះដែលមានប្រវែងចា1761ម៉ែត្រស្ថិតនៅក្នុងស្រុកចិត្តបរិយនិងស្រុកប្រៃប្រសពជាមួយនឹងផ្លូវតភ្ជាប់និងផ្លូវខ្នែងចាស់ទៅកាន់ក្រុងក្រចេះខេត្តក្រចេះគឺមានប្រវែងសរុបទាំងអស់គឺ 33,459 គីឡូម៉ែត្រសម្រាប់បាន 36.24% ខណៈដែលស្ពានឆ្លងកាត់ទន្លេមេគង្គក្រចេះសម្រាប់បាន 49.18% ដោយកាត់ត្រឹមខែឧសភាឆ្នាំ2024នេះចាស់ស្ពានឆ្លងកាត់ទន្លេមេគង្គនេះគឺប្រើប្រាស់អនុទានសម្បត្តិពីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននិងបានសម្ពោធបើកឋានសាងសង់កាលពីថ្ងៃទី2ខែមករាឆ្នាំ2024ក្រមចាក្រមអធិបតីភាពដកពងខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមវង្សវិន្ធានអាយការដ្ឋទូតវិសាមញ្ញនឹងបិសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាហើយគម្រោងទាំងមូលក្រុងនឹងបញ្ចប់ការសាងសង់នៅត្រឹមខែចានៅមុនខែកញ្ញាឆ្នាំ2026ខាងមុខនេះផងដែរ